ស្ដីអ្នកទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំបាទមីស្ទ័រម្ដងទៀតហើយវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញជូនអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងឌីសិនទ័រមេដែលប្រាក់ប្រាក់នៅក្នុងផ្ទះយើងរាល់ថ្ងៃហ្នឹងណាបាទប្រហែលជាវីដេអូនេះមិនស័ក្តិសមជាមួយនឹងបងប្អូនដែលគាត់ចេះហើយនឹងយល់រួចហើយទេបាទហើយបើសិនជាបងប្អូនគិតថាអ្វីដែលខ្ញុំនិយាយនេះអាចទៅយកបាននឹងជួយចែកចម្លែកដល់ចែកចម្លែកគ្នាផងណានឹងអាចចែកចម្លែកផ្នែកដើមទៀតផងកុំអញ្ញាតអស់គ្នាយកច្រឡំទៀតខ្ញុំឃើញបងប្អូនខ្លះយកច្រឡំនៅតាមផ្ទះខ្ញុំឃើញយកច្រឡំច្រើនណាស់គាត់ជាមួយនឹងការប្រើប្រាស់អ៊ីនធឺណិតតាមផ្ទះបាទអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំនិយាយភ្លើងចាក់ពីបង្គោលភ្លើងពីកន្លងភ្លើងពីបង្គោលភ្លើងមកដល់ផ្ទះឧទាហរណ៍យើងទិញភ្លើងពីអេដេសេប្រមាណ15ពែឧទាហរណ៍15ពែចុះយើងទិញអេដេសេ15ពែអញ្ចឹងខាងអេដេសេគេរត់មក15ពែមកឲ្យយើងពេញបាទរត់ចូលមកផ្ទះយើងអ្វីដែលយើងដាក់ឌីនទ័រនៅផ្ទះរបស់យើងប្រកាសជាយើងត្រូវដាក់ឌីនទ័រមេមកតង់ទៀតដើម្បីគ្រប់គ្រងនៅផ្ទះរបស់យើងបន្តមកបានមានឌីនទ័រទុតិយទុតិយទៀតឌីនទ័រមេនេះខ្ញុំសូមជម្រាបថាហើយតអ្នកអស់គ្នារបស់បងប្អូនអស់គ្នាហើយកុំឲ្យយកច្រឡំទៀតឌីនទ័រមេនៅផ្ទះត្រូវតែដាក់អំពែស្មើនឹងអំពែដែលរត់មកស្មើនឹងអំពែដែលអេរីសេករត់មកចូលផ្ទះយើងដាក់ស្មើឬក៏ក្រោមបន្តិចពីអំពែដែលគេរត់មកចូលផ្ទះយើងម្ដងទៀតអំពែមេដែលរត់ដែលដាក់នៅក្នុងផ្ទះរបស់យើងផ្ទះឌីនទ័រអំពែឌីនទ័រត្រូវដាក់អំពែស្មើនឹងអំពែដែលគេរត់មកចូលផ្ទះយើងឬក៏អាចតិចជាងអំពែដែលអរិសេរត់មកចូលក្នុងផ្ទះយើងព្រោះហេតុអីកុំអ្នកទាំងអស់គ្នាកុំយល់ច្រឡំថាការអ្នកទាំងអស់គ្នាគិតថាប្រហែលជាបើសិនជាដាក់អំពែបើសិនជាអ្នកអស់គ្នាប្រហែលជាគិតថាដាក់អំពែលើសអំពែធំហ៎អ្នកទាំងអស់គ្នាគិតថាអាចបន្ថែមឥឡូវកម្រិតគេដាក់ឲ្យមកថាមានតែចំនួនគ្រឿងទទួលមានតែទូតកោទូទុះតិចតួចទេណាហ្នឹងហើយ2 3គ្រឿងតែ2គ្រឿងហ្នឹងចុះទូតកោឲ្យមិនចាក់មកគ្រឿងហ្នឹងឯង15ពែហ្នឹងហើយអ្នកនរគ្នាគិតថាឥឡូវដាក់20ពែនៅផ្ទះដាក់20ពែអញ្ចឹងអ្នកនរគ្នាគិតថាអាចថែមសិនចាក់2ទូតកោមួយទៀតហើយអញ្ចឹងអាចរត់រួចអ្នកនរគ្នាយកច្រឡំហើយភ្លើងដែលដាក់អំពែធំណាឌីនទ័រដែលមានអំពែធំហើយភ្លើងវាមិនអាចឡើងប្រើប្រាស់លើសអ្វីដែលគេគណនារួចហើយឯងគឺភ្លើងនឹងប្រកបជាលូតឌីនទ័រប្រើលើសបន្ទប់ហើយលូតភ្លើងនឹងមិនមែនលូតអាឌីនទ័រនៅផ្ទះយើងគឺលូតនៅបកគោភ្លើងព្រោះហេតុអីបន្ទប់របស់យើងគឺប្រើលើសអំពែដែលយើងទិញពីគេហើយណាហើយអ្នកនរអស់គ្នាគឺថាចុះខ្ញុំនៅផ្ទះខ្ញុំដាក់20អំពែហើយណាដាក់20ពែហើយមិនក៏នៅមិនក៏លូតនៅបកគោភ្លើងវិញព្រោះហេតុអីភ្លើងយើងទិញមកគេតែ15ពែហើយយើងប្រើដល់ប្រហែល20ពែ40ពែហើយណាហើយឥឡូវថាយើងប្រើ20ពែហើយយើងដាក់ថែមទៀតទៅយើងប្រើគ្រឿងទទួលសរុបទៅវា20ពែអញ្ចឹងអ្នកគិតថាចុះខ្ញុំដាក់នៅផ្ទះ20ពែហើយមិនក៏នៅទៅលូតនៅនោះមិនក៏លូតនៅនោះវិញវាត្រូវអញ្ចឹងព្រោះអានេះវា
ព្រោះយើងទិញពីគេ15ពែហើយណា15ពែប៉ុណ្ណឹងណាយើងមិនបានទៅទិញលើ20មិនលើ15ណាអញ្ចឹងអ្នកកោះនេះកុំយល់ច្រឡំអញ្ចឹងបើយើងទិញពីគេប្រហែលគឺយើងប្រើបន្ទុកយើងគិតខ្លួនឯងថាប្រើបន្ទុកមកតែប៉ុណ្ណឹងបានហើយឬមួយក៏អាចក្រោម15ពែហ្នឹងបានហើយណាហើយកុំដាក់លើទៀតបើថាចង់ត្រូវការប្រើថែមទៀតយើងតាក់ទងជាមួយគេទៅគេនឹងដាក់បន្លំពែយើងហើយហើយអ្វីដែលខ្ញុំចង់និយាយថាហើយចុះភ្លើងដែលគេរត់មកតាមខ្សែហ្នឹងដូចថាយើងដាក់15ពែគឺរត់15ពែអញ្ចឹងរត់តាមភ្លើងបកគោភ្លើងអាខ្សែធំធំហ្នឹងគេ15ពែដែរអញ្ចឹងមិនមែនទេនៅតាមបកគោហ្នឹងមានពែធំណាស់អ្វីដែលគេកំណត់ពែហ្នឹងគឺឌីនទ័រនៅក្នុងប្រអប់ភ្លើងលើបកគោហ៎ឌីនទ័រដែលអឺរីសេគេដាក់នៅបកគោភ្លើងហ្នឹងគឺដាក់តាមកម្រិតតែ15ពែទេអញ្ចឹងនៅពេលដែលយើងប្រើលើ15ពែឌីនទ័រគេនឹងលោតហើយហ្នឹងហើយហើយកុំព្យាយាមដាក់ឌីនទ័រនៅផ្ទះហ្នឹងធំជាងពែនៅក្នុងបកគោអសោះខ្ញុំប្រាប់ហើយម្ដងទៀតប្រយ័ត្នមានបញ្ហាអូខេខំអ្នកទាំងអស់គ្នានឹងយល់អូខេវីដេអូមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចយល់ហើយបើសិនជាមិនឆ្ងល់អាចឆ្ងល់ត្រង់ណាអ្នកទាំងអស់គ្នាអាចខមមិនសួរបានខ្ញុំនឹងរីករាយនឹងឆ្លើយបើសិនជាខ្ញុំនឹងឆ្លើយរួចខ្ញុំនឹងឆ្លើយហើយក៏ខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមែនជាអ្នកចេះដឹងពុកពួកឯណាទេហើយក៏រឿងខ្លះក៏ខ្ញុំមិនចេះដែរមកតែតោងរីសេណាអញ្ចឹងអ្វីដែលខ្ញុំចេះប្រហែលគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតែប៉ុណ្ណឹងហើយអរគុណសម្រាប់ការទស្សនានិងការចូលមើលរបស់អ្នកទាំងអស់គ្នានៅក្នុង channel របស់ខ្ញុំសូមជួយគាំទ្រខ្ញុំផងណាបើសិនជាការជួយរបស់ខ្ញុំមិនត្រឹមត្រូវអរគុណជួបគ្នានៅវីដេអូក្រោយទៀត